Is big say mo big say ne big ko ay mo say ai ai say to sa ati ke mo ai say at to ne ne big big at my god big at my big thong big thong that and to ke mo and pet at my and pet at nang big to ke to ke ngai di mo and mo say ni mo đi đã đi lục trần này anh ấy a n d sẽ lục ai mà lục ai rồi sẽ không ai thôi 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 đi mà anh ta đi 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 một đòn lắm lục trần thì sẽ sang được Question. I see a cow. I see a
បាទអង្គុយនេះស្ងៀមអង្គុយឈប់បាទអឺ The cows like to eat hay. Cow like to eat hay. Okay. Now, the cow is big and brown. The cow is big and brown. នេះមើលអត់ទៅ The cow is big and brown. Brown. ចានេះគេអីគាត់និយាយហើយអានេះមកហៅវ៉ោះហ្អាតែគេថា count the picture. Count the picture. Then write. Then write. The numbers. The numbers. One. Number นั้นใช่ไห One, two. หอบเบอร์หอบหอบหอบไม่ได้สักหรอ One, two, three, four, five. Number. Five. อ่ะเด็ดโอ้ตาสมมุติก็จะด้วย bird 1 bird 2 bird 3 bird 4 bird 5 bird 6
ីគេខាអរខាណាពេលនឹងខាអរអបណាវងខាធូខាស៊ីខាវខាអូខាក្រេតយ៉ាងហ្នឹងចាំទៅអូនេះចាអូនៅដែរអូឡូSelect all the picture. Hammer, select all the picture. Select all the picture. That beginning with the letter R. With the letter R. Okay. Then I like that. R, R for? R for? R for? No, no. R for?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  Rambo.កុំសុបកុំធាក់កុំធាក់ទៅឆ្ងាយពេកលឿនលឿនអាបានទៅដើរជីម៉ូតូដើរលេងអីជីម៉ូតូដើរលេងអត់គេអូខេនេះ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 អត់ឃើញថាម៉េចនេះនេះទៀតទៅខ្លួនអាផោអាផោវិញរេងអូចេះម៉េចចេះម៉េចចេះមើលមើលមើលខ្លែងខ្លែងហងៃចឹងអូហូហាអានតាមប៉ណ្ណោណោកុំបាយកុំបាយចេះគាត់កាក់ថាតាមប៉ាអត់គាត់ថាតាប៉ាហ៎នេះនេះអានេះរ៉ូសរ៉ូស្ទ័ររ៉ូស្ទ័រអរ៉ូស្ទ័ររ៉ូស្ទ័រមួនណាកូនណាមួនមួនមួននេះរ៉ូស្ទ័ររ៉ូស្ទ័រមួននេះមួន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 ហាហាហាមួនបងមួនបងរ៉ូស្ទ័រមួនមួនមួនហ្នឹងមានបងធំធំណាតើតើតើសេមកនេះគូវងមកអាក្រេតទៅដល់លេងអត់អានទៅចឹងណា select all the pictures select all the pictures I found pictures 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 that begin the letter R the letter R sound R sound R two second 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 find theFind all the letter. Ba oi bạch bạch chan ni. Ba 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 bạch chan ni. Bạch chan ni. Find all and second. Second. Second.
ឆាប់ໄວបានហើយអត់ដឹងថាអីឯងចាំជួយបានឆ្លាតໄວបានហើយគួរចាំជួយអីតាមទៅមកចាបាត់ខ្លួនហើយថាបងអត់ដឹងតើយ៉ាងthank you.
ណាអាទូចនេះអាទូចអាធំអាទូចអាធំអាធំអាធំមកមកអាកាត់ខោអាអាទូចបាទមើលតែខ្ញុំទៅទីឈរធំតិចអត់តតតបាទគ្រប់ហើយតែតទៅមកលែណាលែញ1ខូចលែណាខូច1 2 2 2 3 4 5 1 1ទេចុះអត់ចែអ្នករៀនចែនៅ1 2 3 4 5ចែមិនគួយមកឡើងឡើងណោឡើងទៅស្អីមកបាទតោះមកចេញគេហើយអស់ហើយអូខេមេឃើញនេះមកស្លាប់ទៀតហើយនេះអូពីរស្លាប់អូហើយមកធ្វើលឿនពីមកដល់ផ្ទះហើយបាទគេថាម៉េច right the missing word ថាម៉េច missing word អត់ដាក់ដាក់អីគេអោOwl. The owl. The owl. Views the. Views the. Queen. Queen. Queen say my queen. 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 Queen say my. You. You. Tiếp say my. Queen say my. Queen I spell say my. Queen. Queen nè. You you. Cái you. No say đại mày. Chung.Tao ấy có lại mình cập bản Queen spell là mày Queen Queen I spell you Chu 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 Yeah.
between a no all give the queen Thank you.
missing word. Okay, but, write the missing word. Owl. Owl. Then. Nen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 . Owl. Owl. Then. Kill. Không ăn con ấy ba phải không? Owl kill. Duck. Duck queen. I see an ostrich. Say it. I. Say it to me. I see. Okay.
អូខេចុចមួយមកចុចមួយ I see a an ostrich I see an ostrich I see a bear I see a queen queen spell ស្នឹកពេលបាត់ចាំ spell queen I spell q u double a n I see ឡើងហក I see ទៀតបងតែឆ្លើយ
ឯងទៅអាមិនដៃគេគ្រប់នឹងធំទេ A B I A B C ចា A នេះក៏ដល់គ្រប់ T អត់ទេនេះដាក់ចោលវាបានទៅដល់នេះបងមិនអូនហៀនទេបានទៅដល់កាឈូកនេះខ្ញុំ IC Arabic មានន័យថាខ្ញុំឃើញកន្លែងមួយទៅកូនក្មេងទៅដល់ទៅមើលចាស់ទៅនោះទេ IC Robot អមើ IC Robot សេមក Robot R O B O T ណាបងតា IC ណាបងតាសុំទឹកមួយទៅឃើញរៀនណាបងតាបងតាបងចាអូដល់ដល់បងចាយទេគេថាបងចាយទេគុកណាជួយតការតខាត់បំចាយទេឲ្យទេទៅឲ្យស៊ីឲ្យស៊ីអឺបំចាយគេទេឲ្យស៊ីអូយយកតបានទេធំណាស់បងអើយយកតបានទេតធំណាស់ឲ្យស៊ីអឺអូយចាំបាយបងអើយឲ្យស៊ីនេះតតែមើលតែតានេះបានបានអូនមកធំណាស់អូយស៊ីស៊ីតខំណាស់យកដល់បានទេអូបងអាអូប៊ីអូធីសេគីគីនេះបើថាបំចាយទៅទេម៉ែបើថាទៅដល់បំចាយទៅទេអាអូអាអូប៊ីអូកែណាស់ទៅឌឺគេឡោឡោឡោមកកែណាស់ប៊ីអូធីឡោឡោឡោណាស់លុបចោលនេះអត់ហើយនេះសិលីចាអាអាអាបើសិអាផងឈោឈោលេងគេហៀនណាឈោឯងបើសិបើល្អពេកឡើទៅតខុយកូនអត់អត់ទៅតកៃនឹងបងអត់ដល់លេងណាឯនោះអត់ដល់លេងឯទៅបើសិអត់ចប់នឹងអត់បងបើមីអូគីហើយចៃមីលីមកកូនមីចៃមីលីហៀនមកអូនអត់នេះលុបនេះសិកែអានោះលុបចេញខ្លះអត់ទេណានេះលុបមកទីកន្លែងទីតបានណៃវាសោមទីណាអូនហើយទៅអស់ហើយកូនហ្វេតមិនតិចណាស់ណាកូនណាតែពេលចាំកុំហ្វេតតិចមកយ៉ាអញ្ចឹងអើចាំបានធ្វើអត់ទៅណាចិត្តមួយចិត្តមួយអោអានតាទៀតមកអានមើលមើលកុំមើលមើលទូរស័ព្ទមើលនេះមើលនេះណាមិនរស់ក៏ស្លូតមើលកូនតាណាទី right the left the sentence below below to say ចូលសរសេរនៅប្រយោគមួយខាងក្រោមចូលសរសេរនៅប្រយោគនៅប្រយោគដូចខាងក្រោមខាងក្រោម ICN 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 ដូចទី ICN ICN ទៀតកុំជិះទេ ICN ទៀត Wow.
ើវិញកូនអោសាក់ទីអោនេះចាយនេះមិនចាយមិនចាយហើយពីអូនណែចាយជាមួយមួយអូនណែចាយមកលេងណែមកលៀមអាយ៉ៃ